រឿងធំហើយស្នងការរាជធានីភ្នំពេញស្នើឲ្យម្ចាស់ផេកពិនិត្យឡើងវិញនៅរឿងមួយនេះកាលពីពេលថ្មីកន្លងទៅនេះមានការផ្ទុះល្បីនៅក្នុងបណ្ដាញសង្គម Facebook ដែលពាក់ព័ន្ធជាមួយនឹងផេកមួយដែលឈ្មោះថា Avatar សបានធ្វើការបង្ហោះសំណេរមួយដែលមានខ្លឹមសារថាស្នងការភ្នំពេញស្នើសុំផាកពិន័យឡើងវិញបើមិនឲ្យផាកគ្មានមន្ត្រីឈរជើងតាមខ្នល់ឬក៏ស្តុបទេបើអញ្ចឹងស៊ីប្រាក់ខែរីហើយដេកនៅផ្ទះឬប៉ុន្តែប៉ូលីសក្រសួងថាចំណូលក្រោមតុកច្រើនលានដុល្លារក្នុងមួយខែបើអញ្ចឹងមែននោះបន្ទាប់ពីមានផេកនេះបានធ្វើការបង្ហោះនៅខ្លឹមសារខាងលើមហាជននៅក្នុងបណ្ដាញសង្គម Facebook បានផ្ទុះការវែកញែកជាច្រើនដែលពាក់ព័ន្ធនឹងការលើកឡើងខាងលើមិនបានប៉ុន្មានឯកឧត្តមស្ដីឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានធ្វើការបង្ហោះសារដោយឆ្លើយតបទៅនឹងផេក Avatar សដែលមានខ្លឹមសារបែបនេះថាខ្ញុំសូមគោរពជូនមហាជនមេត្តាជូនជ្រាបសូមស្ដាប់ឲ្យអស់នៃទើបយល់ថាសមត្ថកិច្ចខិតខំដើម្បីអ្នកណាគ្រាន់តែរយៈពេល3ខែមនុស្សស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ចំនួន77នាក់មិនទាន់គិតអ្នករបួសនិងខូចខាតមធ្យោបាយច្រើនក្នុងរាជធានីសូមម្ចាស់ផេក Avatar សពិនិត្យឡើងវិញដែលធ្វើឲ្យមហាជនលោកមានការយល់ច្រឡំពាក្យពេចន៍របស់អ្នកដូចជាលើហើយសូមអរគុណបាទបន្ទាប់ពីការលើកឡើងរបស់ឯកឧត្តមស្នងការរាជធានីភ្នំពេញមហាជននៅក្នុងបណ្ដាញសង្គម Facebook សម្ដែងនៅការគាំទ្រដោយមានគណនី Facebook មួយលើកឡើងថាខ្ញុំបាទសូមគាំទ្រចំពោះចំណាត់ការរបស់ឯកឧត្តមស្នងការរាជធានីភ្នំពេញព្រោះបុគ្គលមួយចំនួននៅពេលដែលគ្មាននគរបាលចរាចរណ៍ផាកពិន័យគឺបើកបរមិនគោរពភ្លើងសញ្ញាចរាចរណ៍ហើយបុគ្គលខ្លះទៀតផឹកគ្រឿងស្រវឹងបើកបរប្រមាថជីវិតអ្នកដទៃខ្លាំងណាស់ខ្ញុំបាទក៏សូមសំណូមពរផងដែរថាសូមឯកឧត្តមស្នងការជួយពង្រឹងក្រមសីលធម៌ក្នុងការនិយាយស្ដីដល់មន្ត្រីនគរបាលចរាចរណ៍ដែលឈរតាមគោលដៅទាំងអស់ផងហើយក៏មានគណនី Facebook ម្នាក់ទៀតក៏បានសម្ដែងនៅការគាំទ្របែបនេះថាខ្ញុំសូមគាំទ្រពេញទំហឹងចំពោះការអនុវត្តច្បាប់ចរាចរណ៍លើគ្រឿងស្រវឹងប៉ុន្តែចំពោះការអនុវត្តលើការផាកពិន័យភ្លើងសញ្ញាចរាចរណ៍បន្តិចបន្តួចសូមលោកពូមេត្តាយោគយល់ចំណែកគណនី Facebook មួយទៀតក៏បានសម្ដែងនៅការគាំទ្រដូចគ្នាដោយបង្ហោះនៅ comment បែបនេះថាចូលចិត្តម្លេះការបំភ្លៃព័ត៌មាននឹងរឿងចឹងមានសំណាក់ជាច្រើនរួចមកហើយខ្លះក៏មានជាប់គុកមានខ្លះទៀតចូលប៉ុស្តិ៍ហើយក៏មានខ្លះទៀតអស់ទ្រព្យអស់បុណ្យអស់ស័ក្តិហើយចាំដល់ពេលណាទើបរៀនសូត្រយល់ដឹងជាងនេះឬចេះតែរឿងលៀបពណ៌បំពុលសង្គមនឹងទេ